ែសមាជិកបងគូលឃីវជួបប្រគួតចំនួន97ដងឈ្នះ65ដងចាញ់28ដងនិងស្មើ3ដងក្នុងនោះធ្លាប់ធ្វើដៃគូឲ្យសម្លាប់ចំនួន11ដងមកពីក្លឹបប្រដាល់ស៊ីតសធណរងគ្រូបង្ហាត់លោកសធណរងលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រដាល់មកពីខេត្តប៉ាសេប្រទេសឡាវឆានឆៃបានទស្សនកិច្ចនេះមិត្តភ័ក្តិនេះគឺជាគូមិត្តភាពអន្តរជាតិកម្ពុជាថៃជាគូចុងក្រោយផងដែរសម្រាប់ការជំនួបគ្នានៅសប្តាហ៍នេះរបស់តារាសាច់ដុំពិសេសមុននឹងជាការប្រកួតឬនឹងនាំអារម្មណ៍យើងទៅចាប់អរំពីលទ្ធផលនិងសុខរូបរបស់គេមករយៈចុងក្រោយនេះអ្នកទាំងទីបានធ្វើអ្វីខ្លះរឿងសន្លត់កីឡាករកម្ពុជានៅបង្គោលក្រហមអាយុ22ឆ្នាំកំពុង 1.75 ម៉ែត្របាទទម្ងន់67គីឡូក្រាមបាត់ពិសោធន៍លើសង្វៀនមិនទល់ពេលនេះរឿងសន្លត់ធ្វើបាន93ដងហើយឈ្នះ65ស្មើ5ចាញ់23និងក្ដួលដៃគូឲ្យសន្លប់13ដងមកពីក្លឹបប្រដាល់កងពលតូចជាប់ពិសេសឆាត់យង9-11ស្រុកកំណើតនៅភូមិប្រពាំងគូភូមិភ្នំតូចស្រុកដងខេត្តកំពង់ស្ពឺលោកបង្ហាត់គ្រូបង្ហាត់លោកអងសូន3ប្រកួតចុងក្រោយមិនទាន់ស្គាល់ពាក្យប្រចាំទេបាទជាកីឡាករថៃរុងទៀតទៀតប្រផាត់ទឹក4ជាកីឡាករថៃមួយរូបទៀតគឺប្រយ័ត្នអរុនទៀតជ្រីបជីមទឹក2និងចុងក្រោយនេះឈ្នះកីឡាករថៃមួយរូបទៀតបាទអនន្តឆៃណរឿងនីតានិផានៅទឹក4បាទសង្ឃដែលទួលឲ្យបំងចាប់ប្រកួតទាំង3ប្រកួតចប់គ្នាបាទចំណែកឯឆានឆៃនោះវិញមកកីឡាករឡាវដែលលោកអ្នកធ្លាប់ឃើញចំនួនរបស់គេនៅក្នុងព្រឹត្តិការណ៍ដើមពីបាទមួយដែរតែបាទឈានចូលដល់វគ្គកណ្ដាលផ្ដាច់ព្រាត់ទេបាទឥឡូវនេះ4រយៈចុងក្រោយឆានឆៃក៏ស្ដារកិត្តិយសវិញបានល្អអារិនសរតក៏ស្ដារកិត្តិយសមកវិញបានល្អដូចគ្នាសុទ្ធតែ3ប្រកួតបាទឈ្នះទាំង3ដូចគ្នាចុងក្រោយហើយលោកមនសុផុនបានឡើងមកបញ្ជាការប្រកួតដល់គូឯកហើយបាទពីការវិវត្តខ្លួនពីអាដាគូ1រហូតដល់គូទី5ហើយបាទបាទនេះគឺការវិវត្តក្នុងការគ្រប់គ្រងការបាទបងប្អូនត្រូវចំពោះកីឡាករប្រកួតលើសង្វៀនអញ្ចឹងទៅវិវត្តទី1ទី2ទី3 3 4បាទគណៈជាតិឡូរ៉ាអ្នកគណៈអន្តរជាតិបាទបើការប្រឡងឱកាសពីត្រាក់ដំរងអំពីការប្រឡងឱកាសនេះទេគឺមិនមានការរីកចម្រើនទេបាទហើយដល់ខ្លះឱកាសមានតែអត់ចាំបាត់បានប្រយ៉ាងដែរតែអ្វីដែលចាំបាច់នៅខាងនៅពេលនេះគឺត្រូវអរគុណម្ចាស់អបតំផងគឺស្រាតែដុំពិសេសគេតម្លើងនេះរសជាតិអ្នកការការឧបត្ថម្ភគឺមានដៃស្ទាបេងរបស់លំដាប់ពិភពលោកបាទទេសៈបើកឡើងឆែមពៀនក្រុមហ៊ុនគុំគុំសម្រាប់តំណងហូជាតំបកកង់ម៉ូតូនិងរថយន្តឌីសិតនិងត្រាក់ទ័រចនឌីបានឆៃដល់ពេលមកប្រកួតនៅវគ្គមិត្តភាពចេះឆានដែរហាក់ដូចជាធ្វើបានល្អមិនភ័យផិតដោយការប្រកួតបាទ ISI វគ្គមួយទេបាទទៀតទៅបន្តគេគ្នាមកចាប់ចាំពេញហើយដល់មនាទីទៀតចាប់ទី1តោះនិយាយប្រៀបបាត់ផងដែរចាប់ពីសប្តាហ៍ក្រោយទៅរៀបរាល់ថ្ងៃសៅរ៍ម៉ោង2រសៀលតទៅយើងក៏មានការប្រកួតមួយសម្ភារទៀតដែរបាទថ្ងៃសៅរ៍ការប្រកួតលក្ខណៈម៉ារ៉ាតុងដណ្ដើមប្រាក់លានរៀងរាល់សប្តាហ៍តែម្ដងម៉ោង2រសៀលថ្ងៃសៅរ៍បាទសប្តាហ៍ក្រោយតទៅអូបាទថ្មីមិនដៃល្អមែនតើសម្រាប់ប្រវត្តិអរនទីឯងទាំងនោះមានប្រាជ្ញចង់ចង់ក្បីអ្នកដៃជំនួសចាត់ដៃរៀករហោរត់ដោះលេ
ทางไทยใต้ยุ่งเรื่องรถตู้จะงัดเงาใต้ประตูเกรงเนี่ยแบบนั้นจับดูเลยรอดท่านไทยคืนนักบทตื่นตามจานไทยแต่รถกับคืนมัดมักทำอะไรด้วยรถกับคืนท่านไทยรถกับตามรอไม่ได้ท่านไทยรถตัวเกียร์ดีรถไปคืนปักจงจงไทยดีรถรถมาเลยท่านไทยก็จับคือมาตะเล่งมาจูมาไว้ทีละรอดโยนแย่โยนแย่ตัวตัวทีเนี่ยตาใจเชื่อยึดไว้เจ้าละมันเอ้ยเรื่องรอดตัวเพื่อนเองวัดตัวเพื่อนโอ้ยมวยซีมันเติมสมาร์ทลองมาคาโจระบาดรถเนี่ยกระดาษลูกคอนก็สบายไอ้จ้องตึกไม่มีรถสรถไอ้หาไปโดยอยู่ตัวบ้านเราบ้านปลาจ้องตึกไปเมื่อเนี่ยกำลังการใช้เป็นตรำตึกรอบ้านมาต่อดิมาไอ้รถตรำตึกเป็นรอดิต้องใจดีในภาพไทยเพื่อรักใจบ้านการใช้การใช้เล่ยคอยไอ้ลงเตยจะพวงมาตายรถการใช้เล่ยไปให้มันเยอะมั้ยจับชื่อชาญชัยครับโอ้ยใจใจเนี่ยครับอัดรอบดีรถพอร์มชาญชัยในบุกบ้านใจเบาเรื่องรถมือเอาจังสุดมุกชาญชัยเนี่ยครับลูกบอลคนดูเพื่อนครับคนมือเบย์นี่บอลน่ะเสื่อมแล้วไอ้เขาหล่ารำมาเป็นตาว่าจังหวะในการจังชื่อของชาญชัยรอบประกาศการมาเรียนตลอดมาไต่จงไปมุกเพื่อไอ้สักแต่ไต่การใช้ประกาศก่อนไปปานเตียนมาประชุมก่อนแต่งานแล้วลืมไต่งานทำปานเตียนលោកលោកស្រីនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីតាមរយៈការផ្ដួលដៃគូឲ្យសន្លប់ក្នុងទឹកទី3ជ័យជំនះបានទៅលើបង្គោលក្រហមរឿងសារ៉ា